រុស្ស៊ីខឹងសម្បារយ៉ាងខ្លាំងគណៈអង្គការសហប្រជាជាតិទាមទារឲ្យសងសំណងចំពោះសង្គ្រាមនៅអ៊ុយក្រែនរុស្ស៊ីខឹងសម្បារនឹងបានច្រានចោលការអំពាវនាវរបស់អន្តរជាតិដែលទាមទារឲ្យខ្លួនសងការខូចខាតចំពោះសង្គ្រាមនៅអ៊ុយក្រែនការច្រានចោលរបស់រុស្ស៊ីកើតឡើងបន្ទាប់ពីមហាសន្និបាតអង្គការសហប្រជាជាតិអនុម័តលើសេចក្តីសម្រេចមួយដោយនិយាយថារុស្ស៊ីគួរតែប្រឈមមុខនឹងផលវិបាកចំពោះសកម្មភាពរបស់ខ្លួនរួមទាំងការសងសំណងផងដែរសេចក្តីសម្រេចរបស់មហាសន្និបាតបានសង្កត់មានទម្ងន់ធ្ងន់ជានិមិត្តរូបក៏ប៉ុន្តែមិនមានអំណាចក្នុងការអនុវត្តអនុលោមតាមច្បាប់នោះទេវិមានក្រំឡាំងរបស់រុស្ស៊ីបាននិយាយថាខ្លួននឹងធ្វើការដើម្បីបញ្ឈប់ប្រទេសលោកខាងលិចពីការរឹបអូសយកទុនបំរុងអន្តរជាតិរបស់ខ្លួនដើម្បីទូទាត់សំណងអ្នកនាំពាក្យវិមានក្រំឡាំងលោក Dmitry Peskov បានចោទប្រកាន់លោកខាងលិចថាប៉ុនប៉ងប្លន់និងបំពានច្បាប់នៃទ្រព្យសម្បត្តិឯកជននិងច្បាប់អន្តរជាតិសេចក្តីសម្រេចនោះនិយាយថារុស្ស៊ីត្រូវទទួលផលផ្លូវច្បាប់នៃអំពើខុសឆ្គងជាអន្តរជាតិរបស់ខ្លួនរួមទាំងការផ្ដល់សំណងសម្រាប់ការរងរបួសការបំផ្លិចបំផ្លាញដែលបង្កឡើងដោយសកម្មភាពរបស់ខ្លួនសេចក្តីសម្រេចក៏បានផ្ដល់អនុសាសន៍ថាសមាជិកទាំងអស់ដោយសហការជាមួយនឹងអ៊ុយក្រែនបង្កើតការចុះឈ្មោះអន្តរជាតិដើម្បីកាត់ត្រាផុសតាំងនិងការទាមទារប្រឆាំងនឹងរុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានស្វាគមន៍ចំពោះសេចក្តីសម្រេចនេះដោយនិយាយថាសំណងដែលផ្ដល់ដោយរុស្ស៊ីឥឡូវនេះគឺជាផ្នែកមួយនៃការពិតផ្អែកតាមច្បាប់អន្តរជាតិចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា